គ្នានេះគឺជាកោះខ្មោចនៅក្នុងប្រទេសអ៊ីតាលីដែលប្រជាជននៅតំបន់នោះគាត់តែងតែនិយាយថាអ្នកណាបានទៅកោះនេះហើយគឺមិនអាចត្រឡប់មកវិញបានទេកោះនេះមានឈ្មោះថា Poveglia ដែលគឺជាកោះមួយដែលនៅមិនឆ្ងាយពីទីប្រជុំជនប្រហែលទេទំហំកោះនេះគឺមានត្រឹមតែ7.25ហិកតាតែប៉ុណ្ណោះកោះនេះគឺមានប្រវត្តិដ៏ជូរចត់មានប្រវត្តិដ៏កំសត់មួយដែលពីមុនមកធ្លាប់មានមនុស្សស្លាប់នៅទីនេះជាង100000នាក់ឯណោះOK សម្រាប់ប្រវត្តិកោះនេះផងដែរពីមុនមកគឺធ្លាប់មានសង្គ្រាមក៏ដូចជាធ្លាប់មានជាមួយនឹងការដាក់ទ័ពអីផ្សេងផ្សេងៗតាំងពីឆ្នាំ900ជាងឆ្នាំ1000ជាងម្លេះប៉ុន្តែអីដែលយើងកត់សម្គាល់ដែលប្រជាជននៅទីនោះតែងតែដំណើរជាប់ៗគ្នាគឺនៅក្នុងអំឡុងឆ្នាំ1700ដល់ឆ្នាំ1750គឺអំឡុងពេលហ្នឹងគឺមានកើតជំងឺមួយយ៉ាងដែលគេហៅថាជំងឺប៉េស្តហើយជំងឺហ្នឹងគឺបានវាយប្រហារទៅលើប្រជាជននៅទីនោះខ្លាំងមែនទែនចឹងសម្រាប់ប្រជាជនណាដែលគាត់មានកើតនៅជំងឺប៉េស្តហ្នឹងគឺគេត្រូវបានជម្លៀសចេញឲ្យទៅនៅក្នុងកោះនោះទាំងអស់ចឹងភាគច្រើនប្រជាជនដែលគាត់មានជំងឺគឺនៅទីនោះហើយហើយប្រជាជនគឺស្ទើរតែជាង90%ដែលមិនអាចត្រឡប់មកវិញដោយសារតែមិនអាចព្យាបាលនៅជំងឺប៉េស្តនេះបានទេចឹងអ្នកដែលទៅគឺតែងតែបាត់បង់ជីវិតនេះទីនោះតែម្ដងនេះគឺជារឿងរ៉ាវទី1សម្រាប់រឿងរ៉ាវបន្តបន្តទៀតគឺគេបានកសាងហេដ្ឋារចនាសម្ព័ន្ធក៏ដូចជាអាគារប៉មសម្រាប់ត្រួតពិនិត្យក៏ដូចជាជាមួយនឹងវិព្រះវិហារហើយអីដែលយើងចាំមិនភ្លេចនោះគឺគេបានកសាងមន្ទីរពេទ្យវិកលចិត្តមួយដែលគេហៅថាមន្ទីរពេទ្យសម្រាប់ព្យាបាលអ្នកដែលមានជំងឺផ្លូវចិត្តអញ្ចឹងអ្នកដែលគាត់មានជំងឺផ្លូវចិត្តតែងតែទៅព្យាបាលនៅទីនោះហើយនៅថ្ងៃមួយគឺមានដុកទ័រម្នាក់ដែលគាត់បានព្យាបាលទៅលើជំងឺអ្នកដែលគាត់មានវិបត្តិផ្លូវចិត្តហ្នឹងដោយមិនមានការអនុញ្ញាតរបៀបថាគាត់ព្យាបាលឆៅអញ្ចឹងណាគ្រូពេទ្យម្នាក់ហ្នឹងគាត់ក៏បានស្លាប់ដោយការលោតពីលើប៉មត្រួតពិនិត្យហ្នឹងមកតែម្ដងប្រជាជននៅទីនោះគាត់ដំណើរថាគ្រូពេទ្យម្នាក់ហ្នឹងគឺគាត់ស្លាប់ដោយសារតែមានពពួកអមនុស្សធ្វើឲ្យគាត់ស្លាប់របៀបថារុញគាត់ដេញគាត់អីចឹងណាបើនិយាយទៅនៅលើកោះហ្នឹងគឺមានរឿងចម្លែកចម្លែកជាច្រើនកើតឡើងជារឿយរឿយហើយនៅលើកោះហ្នឹងគឺមិនងាយនៅក្នុងការអនុញ្ញាតចង់និយាយថាបើសិនជាយើងចង់ទៅលេងហ្មងគឺมันអាចទៅបានតែខ្លួនឯងទេភាគច្រើនគឺគេតម្រូវឲ្យយើងសុំការអនុញ្ញាតពីអាជ្ញាធរដែលគ្រប់គ្រងនៅតំបន់នោះដើម្បីបានទៅទេសចរនៅហ្នឹងហើយកោះហ្នឹងក៏ធ្លាប់បានដាក់ដេញថ្លៃឲ្យទៅអ្នកដែលគាត់ចង់វិនិយោគផ្សេងផ្សេងដែលរដ្ឋគេគិតថាកោះនេះគឺជាកោះរបស់រដ្ឋអញ្ចឹងគាត់អាចអឺទាញចំណូលពីកោះហ្នឹងគាត់ក៏បានដាក់ដេញថ្លៃក៏ប៉ុន្តែអ្នកចំនួនមួយចំនួនគាត់បានឲ្យតម្លៃថោកពេកអញ្ចឹងគាត់អត់អាចទទួលយកបានហើយកោះហ្នឹងផងដែរគឺវាមានទៅដោយអាគារទ្រុឌទ្រោមជាច្រើនបច្ចុប្បន្នមូលហេតុដែលអាជ្ញាធរនៅទីនោះគាត់តែងតែហាមឃាត់អ្នកដែលគាត់ចង់ទៅទស្សនាទីនោះមិនមែនដោយសារតែរឿងអាក់នោះនោះទេគឺរដ្ឋាភិបាលគេតែងតែគិតថាដោយសារតែនៅទីនោះគឺវាមានអាគារបាក់បែកហើយវាអាចនឹងបង្កជាគ្រោះថ្នាក់យថាហេតុសម្រាប់អ្នកទេសចរទៅអញ្ចឹងគឺត្រូវការមានការអនុញ្ញាតផ្សេងៗដើម្បីឲ្យពួកគាត់បានទៅទេសចរហើយនឹងការពារនៅយថាហេតុអាគ្រោះថ្នាក់ដែលកើតឡើងក៏ប៉ុន្តែប្រជាជននៅទីនោះគាត់តែងតែដំណើរថាកោះនេះគឺជាកោះខ្មោចដែលអ្នកដែលបានទៅហើយគឺតែងតែជួបប្រទះជាមួយនឹងអឺរឿងចម្លែកចម្លែកជាច្រើនដែលពិបាកនៅក្នុងការបកស្រាយខ្លះជាសម្លេងខ្លះជាអ្វីអ្វីផ្សេងផ្សេងចឹងទៅទាំងអស់គ្នាសាកសម័យមើលបើសិនជាទាំងអស់គ្នាបានទៅទីនោះហើយនៅពេលយប់ហើយទស្សនភាពបែបហ្នឹងតើទាំងអស់គ្នាមានអារម្មណ៍បែបណាដែរនៅក្នុងអាគារដែលបាក់បែកហើយមានជាមួយនឹងគ្រែអ្នកជំងឺហើយបើជួបនៅរឿងអ្វីចម្លែកចម្លែកផ្សេងផ្សេងទៀតទាំងអស់គ្នាសម្រាប់ខ្ញុំខ្ញុំគាត់ថាអាចនឹងកាំងបេះដូងគាត់ថាបានដែរដោយសារតែវាពិតជាគួរឲ្យខ្លាចហើយព្រឺព្រួចមែនទែននៅក្នុងអាគារទាំងអស់នោះអរគុណទាំងអស់គ្នាសម្រាប់ការទស្សនាកុំភ្លេចជួយ follow ម្នាក់មួយផងណានៅពេលដែលខ្ញុំបាន 100K follower ខ្ញុំនឹងមានកាដូឲ្យអ្នកទាំងអស់គ្នា។